ថ្ងៃនេះខ្ញុំចង់មកនិយាយពីបទពិសោធន៍នៃការសម្រាលធម្មជាតិប៉ុន្តែគ្មានការឈឺចាប់បានន័យថាយើងចាក់ថ្នាំយើងឲ្យពេទ្យដាក់ថ្នាំបាត់ការឈឺចាប់គេចាក់នៅខាងក្រោយខ្នងនេះកន្លែងនេះគេចាក់ហ្នឹងគឺគេចាក់នៅម្ដុំមកកន្លែងក្រាឆ្អឹងខ្នងយើងហ្នឹងរៀងឡើងលើចង្កេះបន្តិចហ្នឹងខ្នងហ្នឹងហើយគេដាក់ 風船 ពាក្យជប៉ុនពាក្យថា 風船 ហ្នឹងខ្ញុំបើយកបកប្រែវាជា balloon នៅក្នុងពាក្យបច្ចេកទេសពេទ្យអាហ្នឹងខ្ញុំមិនដឹងថាគេហៅអីគេទេខ្ញុំចូលទៅទៅយើងមានអារម្មណ៍ថាអាហ្នឹងវាដូច រីកម្ដងតិចម្ដងតិចម្ដងតិចយើងមានអារម្មណ៍ថាវារីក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 នៅខាងក្នុងស្បូនយើងហ្នឹងពេលដែលចាក់ចឹងទៅបរិវេណដែលយើងឈឺធម្មជាតិហ្នឹងនឹងអាកន្លែងប្រដាប់បន្តពូជយើងហ្នឹងគឺវាអត់មានអារម្មណ៍ថាឈឺទេវាស្ពឹកស្ពឹកដល់នេះស្ពឹកដល់ផ្លូវសម្រាប់បទពិសោធន៍ដែលខ្ញុំកើតនៅនេះពេទ្យនេះគេណាត់ខ្ញុំឲ្យមកដល់ពេទ្យម៉ោង7:45អញ្ចឹងខ្ញុំចូលមកដល់ពេទ្យភ្លាមពេទ្យឲ្យផ្លាកអាវអីហើយឲ្យយើងឡើងលើកែពេទ្យគេចាប់ផ្ដើមដាក់សេរ៉ូមមកខ្ញុំខ្ញុំអត់ដឹងថាសេរ៉ូមហ្នឹងសេរ៉ូមអីណាហើយគេឲ្យថ្នាំលេបថ្នាំហ្នឹងគឺថ្នាំសម្រាប់បើកឲ្យបើកមាត់ស្បូនណាហើយថ្នាំហ្នឹងក្នុងថ្ងៃទី1គឺលេបបានត្រឹម6គ្រាប់បាទន័យថាឲ្យលេបមួយ1ម៉ោងមួយគ្រាប់1ម៉ោងមួយគ្រាប់តែខ្ញុំលេបបានត្រឹមគ្រាប់ទី5ស្បូនខ្ញុំវាបើក5លេខមកនៅពេលដែលគាត់ឆែកមើលម្ដងទៀតអញ្ចឹងគាត់តែបើកបាន5លេខនឹងហើយគេចាប់ផ្ដើមអឺប្រើថ្នាំលែងជាប្រភេទលេបហើយគេប្រើស្រោមហ្មងស្រោមហ្នឹងដាក់ទៅគឺវាកាន់តែបើកបើកហើយខ្ញុំកាន់តែឈឺអីដែលជាអត្ថប្រយោជន៍គុណសម្បត្តិនៃការដាក់ចាក់ថ្នាំសម្រាប់កុំឲ្យឈឺចាប់ហ្នឹងណាដោយសារខ្ញុំធ្លាប់កើតធម្មជាតិហើយនៅពេលដែលខ្ញុំមកកើតចាក់ថ្នាំហ្នឹងគឺខុសគ្នាឆ្ងាយមែនតើពេលដែលយើងកើតធម្មជាតិអាការឈឺចាប់ហ្នឹងឈឺណាឥឡូវឧទាហរណ៍កាលខ្ញុំកើតធម្មជាតិខ្ញុំឈឺពោះលេងលេងតាំងពីម៉ោង3រហូតដល់ម៉ោង10មិន10ព្រឹកបានខ្ញុំកើតអាពេលព្រឹកពីម៉ោង7ទៅដែលយើងឈឺឈឺមែនតើហើយពេលដែលពេទ្យពិនិត្យលោកមើលស្បូនបើកបានបានកម្មបានកម្មហ្នឹងក៏ឈឺដែរប៉ុន្តែនៅពេលដែលយើងប្រើបច្ចេកទេសសម្រាប់ឲ្យអត់មានការឈឺចាប់ហ្នឹងគេលុកស្បូនក៏អត់ឈឺអីក៏អត់ឈឺសំបីតែពេលកើតក៏អត់ឈឺដេកក៏អត់ឈឺជាមើលខ្ញុំចាប់ដើមមកឈឺពោះខ្ញុំចាប់ដើមមានអារម្មណ៍ថាឈឺហ្នឹងមកមិន10កន្លះចាប់ដើមដឹងយើងចាក់ហើយប៉ុន្តែវានៅតែឈឺអ្នកគ្រូពេទ្យគាត់ recommend ថាឲ្យយកអាយកអា balloon ហ្នឹងចេញទៅខ្ញុំយើងចាក់ចាក់ថ្នាំមកកុំឲ្យឈឺចាប់ចូលទៀតខ្ញុំទ្រាំតាមគាត់អញ្ចឹងខ្ញុំឈឺអូយឈឺបាត់ឈឺបាត់ហ្នឹង5ដងពេលគាត់ឃើញមុខខ្ញុំខ្ញុំអត់មាត់ខ្ញុំអត់ស្រែកប៉ុន្តែមុខខ្ញុំវាឈឺតែយើងឈឺយើងយើងទប់មិនបានគាត់គាត់ខ្ញុំថាឥឡូវយើងគិតមិនចង់ចាក់ថ្នាំថែមទៀតអត់ខ្ញុំគាត់ថាចាក់ទៅអញ្ចឹងអ្នកគ្រូព្រោះវាឈឺតែគាត់ក៏ចាក់ឲ្យថែមទៀតអាថ្នាំបាត់ការឈឺចាប់ហ្នឹងណាចាក់ទៅចាក់ថ្នាំបាត់ការឈឺចាប់បដាអាសេរ៉ូមបតោកឲ្យវាបើកស្បូនគាត់ដាក់បដាឲ្យដល់អញ្ចឹងវាបើកវាបើកខ្ញុំចូលទៅដល់បន្ទប់ហ្នឹងម៉ោង2 10ម៉ោង1ម៉ោង1ជាងម៉ោង2ដល់ម៉ោង2កន្លះម៉ោង2 2កន្លះហ្នឹងវាបើកបាន5លេខវាបើកបាន5លេខស្រាប់តែដល់ម៉ោង3 3ជាងតិចតួចហ្នឹងបើកយក10លេខបណ្ដោយហើយមានអារម្មណ៍ថាកូនវាហុលមកមានអារម្មណ៍ថាកូនហុលមកហ្មងហើយនៅនេះពេលដែលយើងកើតចឹងគេមានអាម៉ាស៊ីនហ្នឹងគឺអឺគេដាក់នៅលើពោះយើងហើយពេលគេមាន monitor មើលមើលថាតើពោះយើងហ្នឹងវាវាហើមប៉ុណ្ណាចឹងនៅពេលដែលកូនហ្នឹងវាសម្រុករលមកគឺអានៅលើម៉ាស៊ីនហ្នឹងវាលោតជាលេខទៅពេលអាចដឹងឲ្យតែពេលកូនហុលមកខ្ញុំមានអារម្មណ៍ថាខ្ញុំធ្ងន់មានអារម្មណ៍ថាដូចអីហុលមកធ្លាក់មកគូតខ្ញុំអញ្ចឹងណាចឹងដល់ទៅពេលហុលបន្ទប់អីគាត់យកដៃទប់គូតជើងទប់អាកន្លែងអាកន្លែងប្រឡោះយើងបាត់ជើងហ្នឹងណា ពេលហ្នឹងខ្ញុំនៅចាំតែប្តីខ្ញុំមកដល់ទេ មកដល់ពេលហ្នឹងក្នុងម៉ោង73 73ទៅម៉ោងតែគេធ្វើតេស្តគេធ្វើ PCR តេស្តរងមេរោគកូវីដកូនណាអញ្ចឹងណាមានផ្ដាសាយអត់ព្រោះបើសិនជាយើងឲ្យពេទ្យឲ្យប្តីចូលបន្ទប់សម្រាប់ដែរគឺគេតម្រូវឲ្យធ្វើតេស្ត PCR អញ្ចឹងទៅមកគាត់បានឡើងមកវាចូលម៉ោង3:15ហើយក៏ពេទ្យចាប់ផ្ដើមចាត់ការយើងឲ្យយើងកើតហ្មងហើយពេលដែលកើតហ្នឹងវិញទៅទៀតខ្ញុំពេទ្យឲ្យខ្ញុំប្រឹងតែម្ដងគាត់ក្រៅពីហ្នឹងគាត់ឲ្យខ្ញុំដកដង្ហើមឲ្យវែងវែងខ្ញុំឡើងឆ្ងល់ខ្ញុំនិយាយត្រង់ថាឆ្ងល់ថាអាពេលខ្ញុំកើតធម្មជាតិប្រឹងណាពេទ្យឲ្យប្រឹងប្រឹងមែនតើប្រឹងដល់ប្រហែលដងតែដល់ពេលកើតនេះអត់ផងខ្ញុំវាស្រួលខ្ញុំនិយាយត្រង់បើសិនជាទៀតនឹងកើតធម្មជាតិគឺស្រួលមែនតើ កូនហ្នឹងគាត់កាត់ម៉ោង3:50នាទី នឹងដែលចាប់ដើមប្រិចចេញមកក្រៅកាត់អឺអីអីស្អាតអស់ហើយពេលដែលកើតក៏អត់ឈឺពេលកាត់នឹងក៏អត់ឈឺដេក៏អត់ឈឺនេះទៅតែឥឡូវហ្នឹងម៉ោង8កន្លះចូលបន្ទប់ទឹកមកខ្ញុំមានអារម្មណ៍ថាវាដូចរៀងកាហាយកាហាយចាប់ដើមកាហាយតិចតិចដោយសារវាចាប់ដើមអស់ជាថ្នាំស្ពឹកបដាបដាអញ្ចឹងបើខ្ញុំធៀបទៅការខ្ញុំកើតធម្មជាតិយើងកើតដោយចាក់ថ្នាំអត់មានការឈឺចាប់ហ្នឹងវាដូចជួយកម្លាំងយើងបានច្រើនណាការកើតធម្មជាតិជាពិសេសអ្នកដែលគាត់ធ្លាប់កើតធម្មជាតិដឹងហើយយើងទុនដៃទុនជើងណាយើងញ័រដៃញ័រជើងកើតហើយតែដល់ពេលនេះអត់សូវឲ្យយើងបាក់កម្លាំងដោយសារយើងអត់សូវឈឺចាប់យើងអត់សូវឈឺពោះក៏មិនមែនបានន័យថាយើងអត់អស់កម្លាំងសោះដែរខ្ញុំអត់ឈឺចាប់អីទេប៉ុន្តែនៅពេលដែលកើតហើយហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំអស់កម្លាំងដូចមនុស្សអស់កម្លាំងណា អានោះវាជាធម្មជាតិមកបើយើងកើតកូនមួយនឹងមួយយើងគិតមើលវាមិនមែនថាវាដូចមនុស្សធម្មតាសោះខ្លួនខ្ញុំរៀងញ័ររៀងញ័រដៃញ័រជើងដែរហើយមានអារម្មណ៍ថាអស់កម្លាំងអស់កម្លាំងហើយអីដែលជួយបានមួយទៀតជាមួយខ្ញុំដាក់វីដេអូឲ្យមើលខ្ញុំហើមពេលដែលខ្ញុំកើតគឺខ្ញុំហើមមែនទែនសូម្បីតែឥឡូវខ្ញុំកើតហើយក៏ជើងខ្ញុំនៅតែហើមដែរអញ្ចឹងពេលដែលខ្ញុំហើមជើងសូម្បីតែខ្ញុំលើកជើងក៏ពិបាកដែរនៅពេលដែលដាក់អាថ្នាំស្ពឹកហ្នឹងទៅជើងយើងលើកបានធម្មតាវាស្រួលវិញណាវាស្រួលលើកជើងស្រួលអីវិញបើសិនជាបានថ្នាំហ្នឹងហើយខ្ញុំត្រូវការធម្មជាតិដល់ខ្ញុំហើមអញ្ចឹងប្រហែលជាខ្ញុំពិបាកខ្លាំងមើលទៅ ហើយដល់ពេលដែលវាអស់ជាថ្នាំស្ពឹកឈឺធ្នេគេមានថ្នាំឲ្យយើងលេបបាត់ការឈឺចាប់អញ្ចឹងក៏ទៅខ្ញុំលេប3ដង3ដង4ដងហើយខ្ញុំលេបឲ្យតែខ្ញុំមានអារម្មណ៍ថាឈឺខ្ញុំលេបអញ្ចឹងទៅគឺវានៅតែធូរដែរធូរជាងយើងអត់បានលេបអីសោះ។